សូមគោរពនិងជម្រាបសួរអតិថិជនដែលកំពុងតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមធ្វើការបង្ហាញអំពីឈុតម៉ូទ័របូមទឹក Solar ម៉ាក Kipida ដែលជាបច្ចេកវិទ្យារបស់ប្រទេសអ៊ីតាលីដែលយើងធ្វើការដំឡើងជូនអតិថិជននៅក្នុងស្រុកស្វាយអន្តរខេត្តព្រៃវែងចំពោះប្រភេទម៉ូទ័របូមទឹក Solar នេះជាប្រភេទម៉ូទ័របូមទឹក Solar ទម្លាក់អណ្ដូងប្រភេទ AC/DC ដែលម៉ូទ័រនេះវាមានកម្លាំង3សេសដែលមានតួម៉ូទ័រទំហំ4អ៊ីងឬ90ជាមួយនឹងទំហំសយោចេញ2អ៊ីងឬ60ដែលយើងធ្វើការដំឡើងជូនអតិថិជនដែលជាម្ចាស់ដេប៉ូហុយបាននៅជាប់រង្វង់មូលស្វាយអន្តរហើយម៉ូទ័របូមទឹកនេះវាអាចធ្វើការបូមទឹកបានកម្ពស់44ម៉ែត្រជាមួយនឹងបរិមាណទឹក32គីបចំពោះម៉ូទ័របូមទឹកនេះយើងធ្វើការដំឡើងជាមួយនឹងផ្ទាំង Solar ម៉ាក Nigatech ចំនួន8ផ្ទាំងដែលវាមានកម្លាំង580វ៉ាត់កញ្ចក់សងខាងហើយចំពោះផ្ទាំង Solar នេះគឺជាផ្ទាំង Solar ម៉ាក Nigatech ដែលមានគុណភាពខ្ពស់ស្រូបពន្លឺបានល្អជាមួយនឹងស៊ុំជុំវិញផ្ទាំងមានកម្រាស់ក្រាស់តែវាមានប្រសិទ្ធភាពក្នុងការការពារផ្ទាំងបានល្អសម្រាប់ប្រភេទទម្លាក់ក្នុងអណ្ដូងនេះគឺយើងធ្វើការទម្លាក់ក្នុងអណ្ដូងជម្រៅ24ម៉ែត្រជាមួយនឹងទំហំសយោ60ចំនួន6កង់សម្រាប់អតិថិជនដែលមានចំណាប់អារម្មណ៍ចង់ធ្វើការដំឡើងឬក៏ចង់ទៅមើលអំពីគុណភាពផ្ទាល់លោកអ្នកអាចធ្វើការទំនាក់ទំនងទៅតាមលេខទូរស័ព្ទនៅខាងក្រោមឬក៏ធ្វើការអញ្ជើញទៅទីតាំងរបស់ដេប៉ូហុយបានដែលមានអាសយដ្ឋាននៅជិតរង្វង់មូលស្វាយអន្តរខេត្តព្រៃវែងដើម្បីឲ្យបងប្អូនអាចទស្សនានិងសិក្សាផ្ទាល់អំពីគុណភាពរបស់ម៉ូទ័របូមទឹក Solar ម៉ាក Kipida យើងក៏មានការធានាបន្ថែមរយៈពេល1ឆ្នាំទៅលើប្រភេទម៉ូទ័រនិងរយៈពេល10ឆ្នាំទៅលើពន្លឺចំពោះប្រភេទផ្ទាំង Solar ផងដែរ។